បាទពាក់ព័ន្ធទៅនឹងការហៅងាអៃដាមលោកជំទាវមានបងប្អូនយើងសួរនាំច្រើនដែរដូច្នេះសូមអនុញ្ញាតនៅយកពេលវេលានេះដើម្បីចែករំលែកអំពីការហៅងាអៃដាមលោកជំទាវនឹងតែចោះទី1គាត់សួរថាតើអភិបាលរងខេត្តបាទអក្កនយុគរោគតើត្រូវហៅជាអៃដាមហៅលោកជំទាវ តាមបែបបដរដ្ឋបាលឬក៏យ៉ាងម៉េចពីព្រោះរងថ្ងៃហ្នឹងឃើញបងប្អូនប្រជាបរតឬឃើញមន្ត្រីរាជការអ្នកមុខអ្នកកាហៅណែកម្រិតទូនីតិអភិបាលរងរាជនីខេតអគ្គនាយករងអីហ្នឹងគឺហៅអៃឥដំអៃឥដំលោកជំទាវលោកជំទាវពេញពេញ bmod អញ្ចឹងទៅលហូតដល់ មានការនៅយីជាឈ្មោះផ្លាកដាក់ពីមុខថាឯកដំលោកជំទាវអញ្ចឹងទៅតើវាត្រឹមត្រូវឬក៏វាមិនត្រឹមត្រូវនេះជាការលើកឡើងរបស់បងប្អូនយើងបាទខ្ញុំនិយាយអំពីរឿងផ្លូវច្បាប់ហើយជាពិសេសគឺគោលការណ៍រដ្ឋបាលគោលការណ៍រដ្ឋបាលយើងត្រូវសួរថាតើមន្ត្រីដែលមានមុខងារនោះ តែងតាំងដោយលិខិតបទឋានកត្យុទ្ធកម្រិតណាឬក៏ឋានៈណាបើសិនជាមន្ត្រីនោះមុខងារមុខតំណែងរបស់គាត់តែងតាំងដោយពរិជាក្រឹតឡើងទៅបាទអ َن ឹងគឺអាចហៅថាឯកឧត្តមឲ្យពរិជាក្រឹតនោះដែលឡាយប្រហែលเลขាដោយព្រះមហាក្សត្រគឺគេចងអល់ចំគេដាក់ចំតែម្ដង អ um. ាយដំលោកជំទាវអุปមាថាបកាមួយត្រូវបានតែងតាំងនិងផ្ដោលអីឋានៈអីហ្នឹងទៅជូនឬក៏ដលអាយដំឬលោកជំទាវកកក្ងជាស្អីជាស្អីហ្នឹងទៅគឺងារហ្នឹងគេដាក់នៅក្នុងនឹងត្មងបាទប៉ុន្តែទូម្បីជាតែងតាំងដោយពរិជ្ជក្រិតក៏ដោយបើនៅក្នុងពរិជ្ជក្រិតតែងតាំងផ្ដោលឋានៈនោះ មិនបជាថាជាលោកជំទាវថាជាឯកឧត្តមទេគឺក៏មិនត្រូវហៅឯកឧត្តមហៅលោកជំទាវដែរហៅធម្មតាលោកឬក៏លោកស្រីឬក៏អ្នកស្រីបាទឥឡូវមកដល់ទូននីតិជាអភិបាលរាជនីខេតអកញ្ញយោតាមអកញ្ញយោកថាមួយមួយគឺតែងតាំងដោយព្រះចក្រិត ដែលក្នុងក្នុងពុតិកតគឺចង្អល់បង្ហាញថាលោកចំទៀវឬអៃដាមតែម្ដងជាទូទៅកម្រិតមុខងារនេះគឺស្វែងប្រវត្តិទៅហៅអៃដាមឬលោកចំទៀវបាទអញ្ចឹងហៅអៃដាមលោកចំទៀវអត់អីទេប៉ុន្តែផ្ទុយមកវិញអក្កនយុរងអក្កនីយការរងអភិបាលរងរាជធានីអភិបាលរងរាជធានីសំដោះអភិបាលរងរាជធានីខេត្តតែម្ដងទៅ អភិបាលក្រុងស្រុកខណ្ឌអភិបាលរងក្រុងស្រុកខណ្ឌគឺមិនត្រូវបានហៅអៃអាដាំទេមិនត្រូវហៅអៃអាដាំទេតាមគោលការណ៍រដ្ឋបាលពីព្រោះបាននិយាយអំពីនៃលិខិតបទដ្ឋានដែលតែងតាំងផ្ដាល់មុខតំណែងឲ្យគាត់នោះគឺត្រឹមតែអនុក្រឹត្យទេអនុក្រឹត្យដែលចុះហត្ថលេខាដោយរាជរដ្ឋាភិបាល ប្រមុខរដ្ឋធម្មវិบาลគឺសម្ដេចនាយករដ្ឋមន្ត្រីអញ្ចឹងក្នុងគោលការណ៍គេឲ្យហៅលោកឬលោកស្រីឲ្យបងប្អូនសាកទៅមើលអនុក្រឹត្យតែងតាំងលោកកជាអភិបាលរងខេត្តលោកស្រីខជាអភិបាលរងរាជធានីអីចឹងទៅលោកកអគ្គនាយករងលោកស្រីខ អក្យនីយការរងលោកកជាប្រធានយ ுக ្ឋានលោកខជាអនុប្រធានយ ுக ្ឋានអញ្ចឹងទៅលោកស្រីកអនុប្រធានយ ுக ្ឋានអញ្ចឹងទៅលោកកលោកស្រីខជាអភិបាលស្រុកក្រុងខណ្ឌអញ្ចឹងទៅគឺលោកទាំងអស់ ក្នុងអនុក្រឹតມັນបានចងអល់បង្ខំថាអៃដាំទេលោកជំទាវទេអញ្ចឹងការហៅរបស់យើងទាំងបងប្អូនជារដ្ឋតូទៅទាំងមន្ត្រីអ្នកមុខអ្នកកាដូចគ្នាគឺត្រូវតែអនុវត្តតាមអនុក្រឹតដែលចងអល់ថាឲ្យហៅលោកឬក៏លោកស្រីទៅតាមភេទតើប៉ុណ្ណាបាទចុះហេតុអីបានយើងនាំគ្នាហៅអៃដាំឬលោកជំទាវបើគាត់មិនតន់ ដល់កម្រិតមួយដែលទទួលងារជាអៃដាមលោកជំទាវបងហ្នឹងយើងចេះតែទម្លាប់ផ្ដាល់តម្លៃជាពិសេសបងប្អូនជាប្រដកាលឃើញគេតម្លែងខួរខួរចេះតែហៅតែអៃដាមលោកជំទាវយឹងទៅព្រោះលោកអត់សូវជាយល់껃កិច្ចការងាររាជការឬក៏រដ្ឋបាលទេដល់ពេលអញ្ចឹងទៅវាចេះទម្លាប់នឹងមន្ត្រីខ្លួនឯងក៏ហៅអៃដាមមន្ត្រីទទួលកិច្ចការងាររដ្ឋបាលក៏វាយផ្លាកឈ្មោះដាក់វិមុកថាអៃដាមលោកជំទាវតទៅរហូតដល់លិខិតផ្លូវការរដ្ឋបាលទៀត có đặt lục chum tiu đặt ឯកឥដំពីមុខទៀតទៅអញ្ចឹងទៅវានំឲ្យមានការចបោកចបាល់ឬក៏ស្គមឆ្កោងដែលខុសពីនៃអឺតិកការងាររដ្ឋបាលតាមឋានានុក្រមនៅត្រូវហៅអញ្ចឹងយើងគួរតែសិក្សាករណីនឹងទៅបាទសម័យខ្លួនបើគេហៅគួរប្រាប់គេទៅថាខ្ញុំមិនទាន់ដល់កម្រិតឯកឥដំឬលោកជំទាវទេហ្នឹងហើយ ហើយបើគេមិនហៅអេដមលោកជំទាវក៏កុំមានការអន់ជប៉ុនចាត់អីបាទហ៎ឥឡូវខ្ញុំគិតថារឿងអុកញ៉ាគឺរៀបរតថៃបានចេញគោលការណ៍ណែនាំមួយដល់អោដើម្បីកម្រិតគ្រប់គ្រងឋានៈទូតន िती ការហៅអុកញ៉ានៅអុកញ៉ាហ្នឹងអញ្ចឹងខ្ញុំគិតថាគួរតែណែមានគោលការណ៍ជាលិលអសរ បាទចេញពីស្ថាប័នណាមួយខ្ញុំក៏មិនច្បាស់ដែរទុកឲ្យរីរដ្ឋថាឲ្យបាទចុះអាចថាកណៈរដ្ឋមន្ត្រីហ្នឹងហើយលោកប្រៀងនៅគោលការណ៍ហៅឬក៏ប្រើប្រាស់ងារអៃដាមលោកជំទាវហ្នឹងទៅបាទអក្រសួងសមីខ្លួនអាចចេញគោលការណ៍ណែនាំដライអំពីការហៅងារអៃដាមលោកជំទាវអញ្ចឹងក៏បានពាក់ព័ន្ធក្រសួងហាផ្ទៃអាចក្រសួងហាផ្ទៃលោកចេញគោលការណ៍ណែនាំអំពីការហៅឈ្មោះ អៃដាមលោកចំទៀវសំទោហៅងាអៃដាមលោកចំទៀវដែលមិនតន់ដល់ឋានៈដែលត្រូវហៅថែមទៀតទៅក៏ល្អដែរនេះគ្រាន់ថាជាជាធាតចោលទេមិនមែនជាការដាក់បន្ទុកថាត្រូវតែធ្វើទេគ្រាន់តែថាកុំអោយវាក ਹ ថាដើរផ្ទុយពីលិខិតបទដ្ឋាននោះដែលចែងមកដែលតែងតាំងនោះបាទអញ្ចឹងនេះខ្ញុំសូមជូនបបណឹងហើយនៅករណីមួយទៀតដែលបងប្អូនសួរពាក់ព័ន្ធរឿងហៅអៃដាម លោកជំទាវដែលមានពាក់ផ្កាយ1ផ្កាយ2ផ្កាយ3អញ្ចឹងគាត់ក៏សួរដែរប៉ុន្តែទុកលេខក្រោយចាំជំរាបជូនបន្តសូមអរគុណចា៎